បាទសួស្តីអ្នកទាំងអស់គ្នាសម្រាប់ដែលអ្នកចូលចិត្តរៀនអេឡិចត្រូនិកទាំងអស់គ្នាក្នុងវីដេអូហ្នឹងគឺខ្ញុំដាក់ជាសំណួរនិងចម្លើយព្រមទាំងកូនលំហាត់ទូចនៅក្នុងដងដែរដើម្បីសង្ខេបមេរៀន Electric City ដែលលំហាត់នឹងសំណួរហ្នឹងគឺខ្ញុំដាក់ត្រង់ចេញពីសៀវភៅ Group Basic Electronic ដែលជាការ edit ការកែតម្រូវជាលើកទី11ដែលលំហាត់ហ្នឹងគឺខ្ញុំដាក់ចេញពីក្នុងទំព័រទី50ទៅដល់52អញ្ចឹងបើសិនបានអ្នកទាំងអស់គ្នាចង់បានសៀវភៅហ្នឹងគឺឆានមកប្រាប់ខ្ញុំមកគឺនៅក្នុង page electronic ពណ៌ខ្មែរហ្នឹងខ្ញុំនៅ send link ឲ្យអ្នកទាំងអស់គ្នា download ពីព្រោះសៀវភៅហ្នឹងគឺខ្ញុំមិនអាចដាក់ជា link download ជា public បានទេមិនអាចដាក់ជាសាធារណៈបានទេគឺវាខ្លាចមានបញ្ហាជាសៀវភៅរបស់គេអញ្ចឹងខ្ញុំឆានមកខ្ញុំហើយខ្ញុំនៅ send link ឲ្យអ្នកទាំងអស់គ្នា download free បាទនេះគឺខ្ញុំដាក់5ចំនួនដូចជារំលឹកមេរៀនអញ្ចឹងបើសិនបានអ្នករកឃើញដល់លើទៅផៅនេះអាចទៅមើលខ្លួនឯងក៏បានដែរអញ្ចឹងក្នុងហ្នឹងគឺសំណួរទី1គឺគេឲ្យគេដាក់សំណួរចម្លើយ4ដែលយើងអាចរើសបាន A B C D ដែលចំនួនហ្នឹងគេសួរថាអង្គធាតុទាំង4ហ្នឹងតែមួយណាដែលជាអង្គធាតុมันអាចចម្លងបានល្អអត់ចម្លងនិយាយរួមគេចង់ថាអង្គធាតុដែលมันចម្លងចំណែកសំណួរទី2គឺគេសួររកខ្នាតរបស់ potential ចំណែកសំណួរទី3គឺគេចង់ដឹងថាទំនាក់ទំនងរវាង resistance និង conductance គឺ resistance និងកណ្ដាស់សំដៅមកមែនមែនកងដងថាតើណាគឺខកខណ្ឌាក់តង់គឺអាខណ្ឌាក់តង់ហ្នឹងគឺវាតម្លៃហ្នឹងគឺប្រជាជាមួយនឹងតម្លៃរបស់ Ray Stang ចំណុចទី4គឺគេឲ្យគេថាឲ្យគេ output តង់ចុងពី battery ហ្នឹងដោយប្រើ energy គឺ10 joule គេប្រើ10 joule energy វា10 joule ដើម្បីរុញអាបន្ទុកអគ្គិសនី 1.25 គីឡូហ្នឹងហ៎ចឹងគេចង់សួរថាតង់ឆុងហ្នឹងគឺវាប្រមាណតែគេប្រើ10ស៊ូហ្នឹងដើម្បីរុញដាក់3ចាក់ឡាត់បន្ទោអគ្គិសនី 1.25 គីឡូហ្នឹងចំណែកសំណួរទី5គឺគេប្រើបន្ទោគីឡូ2គីឡូដើម្បីចាក់ឡាត់គឺផ្លាស់ប្ដូរដោយរយៈពេល 0.5 វិនាទីគឺកន្លះនាទីអញ្ចឹងគេសួររកចរន្តសរុបមកវាចរន្តដែរមូ2គីឡូហ្នឹងនៅក្នុងរយៈពេល 0.5 វិនាទីអញ្ចឹងយើងមើលចម្លើយរបស់យើងសំណួរទី1គេសួរថាអង្គធាតុទាំង4ហ្នឹងមួយណាដែលជាអង្គធាតុមិនចម្លងអញ្ចឹងចម្លើយគឺខ្លាសគឺកែវដូចជាកញ្ចក់កែវអីគឺវាចម្លងតែនេះតុងដាញ់ចម្លងជាលោហៈ silver ប្រាក់ក៏ជាអង្គធាតុលោហៈចម្លងអានេះល្អជាងគេបន្ទាប់មកអង្គរមាសក៏ជាអង្គធាតុចម្លងអា3នេះទៅអង្គធាតុចម្លងល្អទាំងអស់ចំណែកសាច់ដូចខ្លះដូចជាកែវសាច់កែវហ្នឹងគឺវាអត់ចម្លងទេចំណែកសំណួរទី2គឺគេសួររកខ្នាតរបស់ potential ហ្នឹងវាស្រួលហើយខ្នាតរបស់ potential ដូចជាខ្នាតតង់ឆុងដែរតែគឺខ្នាតនេះគឺជា volt ampere នេះគឺជាខ្នាតរបស់ចរន្ត siemens នេះគឺខ្នាតរបស់នេះ conductance ចំណែក coulomb គឺខ្នាតរបស់បន្ទុកអគ្គិសនីចម្លើយគឺខ្នាតរបស់ potential គឺ volt ចំណែកសំណួរទី3គេសួរថាទំនាក់ទំនងរវាង resistance នេះតម្លៃ resistance និង conductance អានេះគឺជាតម្លៃដូចគ្នាអញ្ចឹងវាតកតងគ្នាមិនអាចអញ្ចឹងនេះគឺ R គឺស្មើនឹង V ឬ E ចំណែកឯ conductance គឺ G តាំងដល់ G គឺស្មើនឹង E ឬ V វិញគឺវាផ្ទុយជាមួយនឹង R អញ្ចឹងគេអាចទាញបានថា G ស្មើ1ឬ R ដែលខ្នាតរបស់ G គឺជាខ្នាតរបស់ Siemens តាំងដល់ R នេះ Siemens នេះហ្នឹងគឺជាចម្លើយទី3គឺយើងអាចសេរូបមន្តមកទំនាក់ទំនងរវាង resistance និង conductance R គឺស្មើនឹង R ស្មើនឹង V ឬ E ដល់ G គឺស្មើ1សំដៅ E ឬ V វិញអញ្ចឹងស្មើនឹង1ឬ R ចំណែកសំណួរទ
tí buồn kì trong tha kì pra tha mà phô đọc xú là mấy chả lát bần tốc ạc kì xin ní mùi chuyện phải pram kì lòm nè chân dương ai chả nè máu tư vay kì xma nâng energy chai ao nâng bần tốc ạc kì xin ní chân energy với cứ đọc xú trong này bần tốc ạc kì xin ní mùi chuyện một phải pram chân dương bán phùm bởi vò nhưng chạy mà bán bởi vò nâng cứ dương trăm rụt của môn nâng mùi chúng à cả những thời video này cứ đam mê đã tạo nên cho chúng ta chúng ta được tham nơi mê riêng electricity này chúng ta dùng được tiếp pram chúng kế pra còn bận tốc pi cù lồng đam mê plug vào đâu đam mê việc thời cho nó từ giờ phê son tiếp pram viện tỷ chúng tam được của một loại viết cuối mà ít tệ nó mấy nó mà ít mà cúi chạy ở đây chẳng mà nâng ảnh ít kéo phí của lõng chẳng lại ở rời dạ phế cứ xong tiếp ram dịch hình chẳng mà nâng buôn ẩm phẹt bao con video nâng cứ miền tập hình năng tế.